អរុនសួស្តីកងកូនទាំងអស់គ្នាចានៅព្រឹកនេះផងដែរតើកូនបានញ៉ាំអាហារពេលព្រឹកហើយនៅកូនចាយើងនៅថ្ងៃនេះបន្តស្ដាប់អំពីព្រះបន្ទូលរបស់ទ្រង់បន្តទៀតពីមួយថ្ងៃទៅមួយថ្ងៃព្រះបន្ទូលរបស់ទ្រង់តែងតែថ្មីឡើងរាល់ពេលព្រឹកចានៅថ្ងៃនេះសូមកូនយកកម្លាំងពីព្រះយេស៊ូវហើយអធិដ្ឋាននឹកចាំសូមឲ្យព្រះអង្គបានប្រទាននៅបញ្ញាឲ្យកូនមានបញ្ញានៅពេលដែរ ស្ដាប់ព្រះបន្ទូលក៏ដូចជារៀននៅថ្ងៃនេះផងដែរចាសសូមព្រះអង្គបានគង់នៅជាមួយហើយរាល់ទាំងព្រះបន្ទូលនៅថ្ងៃនេះទាំងអស់អ្វីដែលកូនស្ដាប់ឮសូមកូនបានអនុវត្តធ្វើតាមហើយសូមអរិយអធិដ្ឋានទៅកាន់ព្រះអង្គឲ្យព្រះអង្គបានជួយកូនហើយដឹកនាំជីវិតរបស់កូនទៅតាមបំណងព្រះហឫទ័យទ្រង់ផងដែរចាឥឡូវនេះសូមកូនទាំងអស់គ្នាបានទៅស្ដាប់ព្រះបន្ទូលពេលនេះជាមួយនៅអ្នកគ្រូទាំងអស់គ្នា ព្រះពរប្រចាំថ្ងៃថ្ងៃទី18ខែតុលាចំណងជើងពេលមិត្តសម្លាញ់ត្រូវការជំនួយត្រូវជួយរំលែកទុកធុរៈគ្នាទៅវិញទៅមកព្រះគម្ពីរកាឡាទី 6:6 អាមែនប្រសិនបើប្អូនកំពុងលេងហ្គេមស្រាប់តែមានមនុស្សម្នាក់រងរបួសនោះប្អូនមុខជាឈប់លេង ហើយព្យាយាមជួយអ្នកនោះប្អូនធ្វើដូច្នេះឬទេល្អណាស់ជួនកាលមនុស្សខ្លះរបួសផ្លូវចិត្តពួកគេបង្ហាញការឈឺចាប់នោះតាមរយៈទឹកភ្នែកឬទឹកមុខក្រៀមក្រំពេលមានមិត្តសម្លាញ់រងរបួសផ្លូវចិត្តឬរូបកាយក៏ដោយប្អូនអាចបង្ហាញសេចក្តីស្រឡាញ់របស់ប្អូនដោយជួយពួកគេ ប្រសិនបើមិត្តសម្លាញ់ម្នាក់ព្រួយចិត្តចូលអោបនាងយ៉ាងកក់ក្តៅប្រសិនបើមានគេចង់ធ្វើបាបមិត្តសម្លាញ់ម្នាក់របស់ប្អូនប្អូនត្រូវនៅជួយគាត់អ្វីក៏ដោយឲ្យតែប្អូនធ្វើដើម្បីជួយមិត្តសម្លាញ់របស់ប្អូននោះប្អូនជួយដោះស្រាយបញ្ហារបស់ពួកគេដោយអត្តមត់គម្ពីរនេះបានរៀបរាប់ដែរ ពេលមាននរណាម្នាក់ត្រូវការឲ្យជួយខ្ញុំអាចបង្ហាញពីការយកចិត្តទុកដាក់ឬឱបឬនៅជាមួយពួកគេអាមែនអរគុណព្រះយេស៊ូវដែលព្រះអង្គបានប្រទានព្រះបន្ទូលថ្ងៃនេះឲ្យកូនបានស្ដាប់ឮឥឡូវសូមកូនកូនទាំងអស់គ្នាបានដាក់ដៃសំពះហើយយើងនឹងអធិដ្ឋានជាមួយនឹងគ្នាព្រះយេស៊ូវអើយក៏សូមអរគុណទ្រង់នៅព្រឹកនេះ ព្រះអង្គបានថែរក្សាកូនហើយព្រះអង្គថែមទាំងប្រទានពរឲ្យកូនអាចមានពេលវេលាក្នុងការដែលស្ដាប់អំពីព្រះបន្ទូលទ្រង់នៅព្រឹកនេះហើយនៅថ្ងៃនេះព្រះបន្ទូលទ្រង់គឺព្រះអង្គទ្រង់មានបន្ទូលអំពីសេចក្តីជំនួយឬក៏ការជួយអ្វីមួយទៅដល់នរណាម្នាក់ព្រះអង្គអើយក៏នឹងថាយើងមិនអាចមើលឃើញពីអារម្មណ៍ឬក៏ ចិត្តគំនិតរបស់គេម្នាក់ម្នាក់ឡើយមានតែព្រះអង្គទេដែលព្រះអង្គទ្រង់ជ្រាបពីបញ្ហារបស់កូនម្នាក់ម្នាក់ព្រះយេស៊ូវអើយនៅថ្ងៃនេះកូនគ្រាន់តែដឹងថារាល់ទាំងបញ្ហារបស់នរណាម្នាក់ដែលគេត្រូវការឲ្យយើងជួយសូមយើងទាំងអស់គ្នាបានជួយពួកគេដោយអស់ពីចិត្តដោយស្ម័គ្រពីចិត្តទោះបីជា បញ្ហាណាមិនតែបន្តួចក៏ដោយសូមឲ្យយើងចេះដោះស្រាយរាល់ទាំងរបួសណាមួយដែលពួកគេមានទាំងបញ្ហាផ្លូវចិត្តរបស់គេក៏ដូចជារឿងរ៉ាវផ្សេងៗពួកគេដែលមិនអាចដោះស្រាយបានសូមឲ្យយើងទៅក្បែរគាត់ហើយយើងចូលរួមពិភាក្សាគ្នាដោះស្រាយបញ្ហានោះកំសាន្តចិត្តគាត់លើកទឹកចិត្តគាត់ហើយអ្វីដែលសំខាន់យើងជួយពួកគាត់មិនមែនចង់បានអ្វីមួយនោះទេគឺដោយ សេចក្តីស្រឡាញ់ដែលព្រះអម្ចាស់បានប្រទានដល់យើងហើយយើងគ្រាន់តែបង្ហាញក្តីស្រឡាញ់របស់ព្រះអម្ចាស់តាមរយៈយើងទៅដល់អ្នកដែលកំពុងតែត្រូវការយើងដល់អ្នកដែលកំពុងតែជួបបញ្ហាត្រូវការជំនួយផងដែរព្រះយេស៊ូវគ្រីស្ទក៏សូមអរគុណទ្រង់ក៏សូមថ្វាយការអធិដ្ឋាននៅថ្ងៃនេះក្នុងព្រះនាមព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន